ជាសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញបងប្អូនពីរបៀបភ្លាបង្គាជាមួយនឹងទឹកប្រហុកការភ្លាបង្គាជាមួយនឹងទឹកប្រហុកនេះគ្រឿងផ្សំវាយើងមានដូចជាបង្គាស្រស់យើងលាយជាមួយសាច់គោបន្តិចប្រហុកទឹកត្រីស្ករសប៊ីចេងនិងខ្ទឹមសខ្ទឹមក្រហមក្រូចឆ្មារផ្លែម្ទេសសណ្តែកដីយើងមានបន្លែជីគ្រប់មុខសណ្តែកគួរមើមការ៉ុតប៉េងប៉ោះហើយនឹងគល់ស្លឹកគ្រៃបងប្អូនតែឥឡូវយើងចាប់ផ្ដើមធ្វើបងប្អូនគឺយើងយកបង្គានេះយកទៅស្រោឲ្យឆ្អិនសិនបើបងប្អូនចង់ធ្វើបង្គាស្រស់ក៏បានដែរតែខ្ញុំវិញខ្ញុំយកទៅស្រោជាមួយខ្ញុំហ៊ានញ៉ាំហើយយើងហាន់សាច់គោដើម្បីច្របាច់ជាមួយទឹកក្រូចឆ្មារឥឡូវយើងចាប់តាមដាក់បង្គាទៅដើម្បីស្រុះវាមិនផ្លែតហើយឆ្អិនយើងហាន់ជាប្រទេសស្ដើងស្ដើងបងប្អូនគឺយើងច្របាច់ជាមួយក្រូចឆ្មារទុកវាហាយជា5នាទីទៅបងប្អូនគឺវាសាច់គោរបស់យើងក្រូចឆ្មារវានឹងកាត់ខុយហើយសណ្តែកគួរនេះបងប្អូនគឺយើងដំវាតិចតិចទៅដើម្បីឲ្យវារៀងទន់បន្តិចដើម្បីយើងព្រាជាមួយនឹងសាច់របស់យើងឆាប់ចូលជាតិតែមកយើងហាន់ពេកប៉ះប
ឥឡូវបងប្អូនគ្រឿងរបស់យើងធ្វើរួចហើយយើងចាប់ផ្ដើមគ្នាតែឡើយបងប្អូននេះភ្លៀងសាច់គោរបស់យើងច្បាច់ជាមួយនឹងទឹកគ្រូឆ្មាឲ្យបានផុយឲ្យឆ្អិនស្លោកហើយឥឡូវយើងច្បាច់ពូតវាចេញសិនបន្ទាប់មកយើងដាក់បង្គារបស់យើងចូលជាមួយនឹងសាច់គោយើងចាប់ផ្ដើមជ្រុំទឹកប្រហុកប្រហុកនេះបងប្អូនគឺយើងយកទឹកដុតវាយើងជ្រុំវាជាមួយទឹកក្តៅឬក៏ទឹកតាមពុះហើយតែវាត្រជាក់យើងឃ្លាជាមួយនឹងទឹកប្រហុកទៅបងប្អូនវាអត់សូវទលាន់ឬវាឆ្ងាញ់បានហើយគឺយើងចាប់ដើមដាក់គ្រឿងយើងនឹងដាក់ស្ករស2ស្លាបព្រាបងប្អូនបន្ទាប់មកយើងដាក់ប៊ីចេង1ចុងស្លាបព្រាយើងច្របល់វាចូលគ្នាឲ្យសព្វសព្វជាមួយនឹងប៊ីចេងស្កររបស់យើងរួចហើយគឺយើងដាក់ក្រូចឆ្មាបន្ទាប់មកយើងច្របល់ចូលគ្នាឲ្យសព្វជាមួយនឹងទឹកប្រហុកប៊ីចេងស្ករក្រូចឆ្មារបស់យើងបន្ទាប់មកយើងដាក់សណ្តែកគួរបងប្អូនសណ្តែកគួរយើងច្បាច់ដៃទៅដើម្បីឲ្យវាចូលជាតិឲ្យវារៀងស្ទន់បន្តិចយើងដាក់ការ៉ុតទីមុខហ្នឹងគឺយើងច្បាច់ដៃទៅបងប្អូនដើម្បីឲ្យវាចូលជាតិព្រោះយើងប្រើសើមដៃដែរបន្ទាប់មកយើងដាក់ប៉េងប៉ោះទីដាក់ខ្ទឹមសខ្ទឹមក្រហមគឺច្របល់ចូលគ្នាសព្វបងប្អូនឥឡូវយើងប្រឡាក់សព្វគ្រឿងហើយយើងចាប់តាមដាក់សណ្តែកដីបងប្អូនបន្ទាប់មកយើងដាក់គល់ស្លឹកគ្រៃយើងច្របល់ចូលគ្នាមួយសពសិនទៅសឹមយើងដាក់ជីចាឥឡូវយើងដាក់ជីគ្រប់មុខបងប្អូនម្ទេសបងប្អូនម្ទេសតាមចំណង់ចំណូលចិត្តរបស់យើងចូលចិត្តដាក់ច្រើនមិនទៅចូលចិត្តបែកហើយដាក់ល្មមបងប្អូនឃ្លាបង្គាហើយនឹងសាច់គោទឹកប្រហុករបស់យើងបានធ្វើឲ្យរួចរាល់បងប្អូននេះនេះភ្លាបង្គាសាច់គោទឹកប្រហុករបស់យើងបងប្អូននេះរួចរាល់ហើយឆ្ងាញ់មែនតើគឺវាមិនសូវ
ប្រឡន់ដែរបើយើងដាក់ទឹកប្រហុកហ្នឹងគឺមានរសជាតិឆ្ងាញ់តែម្ដង